ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពនិងជាទីរាប់អានជាពិសេសបងប្អូនប្រិយមិត្តដែលតែងតែគាំទ្រនៅក្នុង Channel YouTube សំឋានរបស់លោកគ្រូឋានទាំងអស់គ្នាផងដែរជួបគ្នាថ្ងៃទី2បុណ្យចូលឆ្នាំខ្មែរក៏ដូចជាថ្ងៃសង្ក្រាន្តនៅបាត់ដំបងថ្ងៃទី2ផងដែរបាទថ្ងៃនេះសូមនាំអារម្មណ៍បងប្អូនប្រិយមិត្តទាំងអស់មកទស្សនាក្រៃលោកបងប្អូនបានដើរដំណើរកម្សាន្តមានបញ្ហាសុខភាពអីមិនប្រក្រតីកន្លែងណាមួយបាទខាងក្រោយខ្នងខ្ញុំបាននេះគឺជារថយន្តសង្គ្រោះដែលមានទីតាំងសង្គ្រោះបឋមផងដែលនៅផ្នែកខាងត្បូងនៃរបងសាលាខេត្តបាត់ដំបងយើងបាទក្រែងលោកបងប្អូនប្រជាពលរដ្ឋធ្វើដំណើរកំសាន្តមកពីទីចិត្តទីឆ្ងាយណាមានបញ្ហាសុខភាពមិនប្រក្រតីត្រង់ប្រការណាមួយបងប្អូនយើងបាទអាចមករកទីតាំងសង្គ្រោះបឋមនេះនៅផ្នែកខាងត្បូងនៃសាលាខេត្តបាត់ដំបងយើងបាទបងប្អូនបាទកុំភ្លេចពីព្រោះការដើរដំណើរកំសាន្តខ្លាចតែបងប្អូនយើងពេលខ្លះគាត់ដើរលេងសប្បាយទៅភ្លេចញ៉ាំបាយញ៉ាំទឹកអីចឹងណាមានបញ្ហាសុខភាពយ៉ាងណាយ៉ាងណីបងប្អូនយើងបាទអាចមករកទីតាំងសង្គ្រោះបឋមនេះបានបងប្អូនយើងបាទប៉ុន្តែក្នុងន័យនេះគឺខ្ញុំបាទលោកគ្រូឋានមិនមែនមានន័យថាចង់ឲ្យបងប្អូនមានបញ្ហាសុខភាពយ៉ាងណាយ៉ាងណីទេបាទគ្រាន់តែចង់ឲ្យបងប្អូនបានជ្រាបព័ត៌មានទីតាំងសង្គ្រោះបឋមពីព្រោះមានបងប្អូនប្រជាពលរដ្ឋយើងច្រើនមែនទែនបាទសម្រាប់ចូលរួមព្រឹត្តិការណ៍ថ្ងៃបុណ្យចូលឆ្នាំទី2ក៏ដូចជាថ្ងៃសង្ក្រាន្តថ្ងៃទី2ផងដែរគឺថាច្រើនបាទក្រែងលោមានបញ្ហាសុខភាពមិនល្អកន្លែងណាមួយខ្យល់កវិលមុខអីចឹងបងប្អូនយើងបាទអាចមករកនៅខាងត្បូងរបងសាលាខេត្តបាត់ដំបងយើងបានបាទហើយក៏មានរថយន្តត្រៀមសង្គ្រោះបន្ទាន់ផងដែរបងប្អូនយើងបាទនេះលេខតំណែងខាងរថយន្តសង្គ្រោះបឋមគឺថាបងប្អូនប្រជាពលរដ្ឋយើងថ្ងៃទី2នេះគឺកាន់តែចូលរួមយ៉ាងច្រើនក៏មែនទែនហើយគឺថាច្រើនមែនទែនបាទដូចអ្វីដែលខ្ញុំបានជម្រាបជូនបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់បាទទីតាំងសង្គ្រោះបឋមនេះគឺនៅផ្នែកខាងត្បូងនៃសាលាខេត្តបាត់ដំបងយើងបាទគឺថាបងយើងបាទត្រៀមនេះមិនមែនន័យថាបនឲ្យបងប្អូនប្រជាពលរដ្ឋណាម្នាក់មានបញ្ហាសុខភាពខ្យល់កវិលមុខអីទេគាត់ថាត្រៀមបាទគឺក្រោមការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំក៏ដូចជារដ្ឋបាលខេត្តបាត់ដំបងបាទសម្រាប់ឆ្នាំ2025នេះពិសេសពិសាមែនទែនការរៀបចំតុបតែងឌីកូគឺថាស្រស់ស្អាតមិនងាយមានទេព្រឹត្តិការណ៍នេះបងប្អូនយើងបាទហើយឃើញថាក៏មានបងកម្លាំងសមត្ថកិច្ចបាទក៏ត្រៀមប្រចាំការផ្ទាល់នៅទីនេះតែម្ដងបាទហើយបងប្អូនកុំព្រួយបារម្ភបាទសូមដើរដំណើរកម្សាន្តនៅថ្ងៃទី2នេះឲ្យបានសុខសប្បាយសុខសុវត្ថិភាពទាំងអស់គ្នាបាទហើយជាពិសេសបងប្អូនយើងបាទនៅកន្លែងទីតាំងផ្ញើម៉ូតូនីមួយគឺសាលាខេត្តបាត់ដំបងក៏ដូចជារដ្ឋបាលខេត្តបាត់ដំបងបានកំណត់តម្លៃជាស្រេចសូមមេត្តាក៏មានការព្រួយបារម្ភគឺដាក់តម្លៃឲ្យស្រេចតែម្ដងគឺការផ្ញើម៉ូតូតម្លៃមួយតែ 1000 រៀលទេហើយសម្រាប់រថយន្តគឺមួយតែ 3000 ទេបងប្អូនយើងបាទហើយក៏មានការព្រួយបារម្ភឲ្យសូមបងប្អូនទាំងអស់រីករាយទស្សនាកម្សាន្តនៅថ្ងៃទី2នេះឲ្យបានសប្បាយទាំងអស់គ្នាបាទអូខេឥឡូវបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទទៅរីករាយទស្សនានៅបរិវេណមុខសាលាខេត្តបាត់ដំបងបាទមានរៀបចំអ្វីជាពិសេសកុំភ្លេចតោះឥឡូវទៅទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទឃើញថាគណៈពេលនេះគឺម៉ោង2កន្លះហើយសម្រាប់ព្រឹត្តិការណ៍នៅថ្ងៃទី2ផងគឺថាបងប្អូនប្រជាពលរដ្ឋយើងបាទចាប់ផ្ដើមបុកមកបដាហើយគឺថាកាន់តែល្ងាចបន្តិចកាន់តែត្រជាក់បន្តិចទៅបងប្អូនប្រជាពលរដ្ឋយើងបាទកាន់តែចូលរួមមកកាន់តែច្រើនទៅបងប្អូនយើងបាទកុំភ្លេចរីករាយទស្សនានៅវីដេអូបន្តទៀតបាទឥឡូវបងប្អូនយើងបាទមកមើលតាមដងផ្លូវបាទឃើញថាមានការរៀបចំបងប្អូនអ្នកលក់ដូរយ៉ាងស្រស់ស្អាតតែម្ដងហើយគឺថាមានសពមុខគ្រប់ម្ហូបចំណីចំណុកញ៉ាំគ្រប់ប្រភេទបងប្អូនយើងបាទមិនពិបាកតាណាឆ្ងាយទេដើរដំណើរកម្សាន្តសប្បាយហត់គឺថាមានម្ហូបអាហារចំណីបង្អែមផ្លែឈើគ្រប់មុខតែម្ដងគឺថាតម្លៃសមរម្យតែម្ដងបងប្អូនប្រជាពលរដ្ឋគឺថាសម្រាប់ឆ្នាំ2025នេះពិសេសមែនទែនបាទឥឡូវបងប្អូនយើងមកមើលក្នុងសាច់នៅមុខសាលាខេត្តបាត់ដំបងគឺថាបងប្អូនមួយចំនួនជាពិសេសអ៊ំពូមីងយាយតាដែលមានអាយុរៀងដូចច្រើនប្រហែលជាពុកម៉ែបងប្អូនគាត់បានជ្រាបហើយអំពីអត្ថន័យនៃការពូនក្នុងខ្សាច់នីមួយបាទគឺវាមានខ្លឹមសារអត្ថន័យរបស់វាការពូនក្នុងខ្សាច់នេះគឺថារមែងតែងតែឃើញមាននៅក្នុងបុណ្យភ្ជុំបិណ្ឌក៏ដូចជាបុណ្យចូលឆ្នាំប្រពៃណីខ្មែររបស់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងនេះបាទ
ហើយអត្តន័យយ៉ាងណាយើងនឹងបកស្រាយបន្តទៀតបាទឥឡូវយើងទៅជួបគ្នាបន្តទៀតទៅទីតាំងផ្សេងគឺជាទស្សនវិជ្ជានៅមុខសាលាខេត្តបាត់ដំបងបាទបងប្អូនពុកម៉ែទាំងអស់គ្នាបាទខាងក្រោយខ្នងខ្ញុំបាទនេះគឺថាគឺជារូបតំណាងនៃផ្លែឈើហូបផ្លែមានដូចជាដូងខ្ទិះក្រូចគឺជាតំណាងឲ្យទឹកដីដ៏មានសក្តានុពលសម្រាប់ហូបផលដំណាំកសិកម្មនៅខេត្តបាត់ដំបងយើងបងប្អូនយើងបាទទីគោលនេះគឺសម្រាប់ឲ្យបងប្អូនដឹងថាទឹកដីខេត្តបាត់ដំបងយើងគឺជាខេត្តមួយដ៏មានសក្តានុពលសម្រាប់កសិកម្មសម្រាប់ដំណាំឈើហូបផ្លែដូចជាស្រូវពោតដំណាំហូបផលគ្រប់មុខទាំងអស់បងប្អូនយើងបាទដូច្នេះសូមរីករាយទស្សនាទីតាំងផ្សេងផងដែរនៅមានច្រើនទៀតបងប្អូនយើងបាទតោះទៅទស្សនាពួកខ្ញុំបាទដូចតទៅបាទឥឡូវទីតាំងកន្លែងនេះបងប្អូនឃើញទេបាទគឺតំណាងដូចជាតរ៉េនដូងខ្ទិះហើយជាពិសេសណែមបាទណែមនេះសម្រាប់អ្នកបាត់ដំបងយើងគឺទៅដល់ទីណាក៏បងប្អូនយើងស្គាល់ដែរគឺមានភាពល្បីល្បាញខ្លាំងមែនទែនហើយផ្លែតរ៉េននេះគឺតំណាងឲ្យទឹកដីនៃស្រុកសំឡូតមួយនៅក្នុងខេត្តបាត់ដំបងគេថាមានភាពល្បីល្បាញផងដែរសម្រាប់តរ៉េនបាត់ដំបងទៅដល់ទីណាបងប្អូនយើងតែងតែស្គាល់ហើយបាទហើយជាពិសេសបំផុតគឺនេះដូងខ្ទិះហើយនឹងណែមតែម្ដងគេថាមិនថាទៅដល់ទីជិតទីឆ្ងាយខេត្តណាទេគឺស្គាល់ទាំងអស់ឲ្យតែនិយាយទៅរឿងថាណែមគឺនឹកឃើញទឹកដីខេត្តបាត់ដំបងហើយបងប្អូនយើងបាទឥឡូវទៅជួបគ្នាបន្តទៀតទីតាំងផ្សេងបងប្អូនទៀតតោះបាទឥឡូវនេះខ្ញុំបានមកដល់ទីតាំងមួយហើយតែបងប្អូនចាក់បាត់ដំបងមួយចំនួនធំប្រហែលជាបងប្អូនបានស្គាល់ហើយទីនេះបាទគឺជាទស្សនវិជ្ជានៅពេលថ្ងៃទេនៅពេលរាត្រីបើសិនជាបងប្អូនបានមកទស្សនាហើយកុំភ្លេចចូលថតទីតាំងកន្លែងនេះផងបាទឥឡូវនេះយើងបានមកដល់តំបន់ត្រជាក់មួយហើយបងប្អូនប្រិយមិត្តយើងបាទគេថាប្រជាពលរដ្ឋកំពុងតែកក់កុញចង់ស្ទះផ្លូវហើយតំបន់ត្រជាក់នេះឥឡូវទៅទស្សនាទាំងអស់គ្នាបងប្អូនយើងមកចង់ដឹងថាក្នុងបរិវេណតំបន់ត្រជាក់គេលេងល្បែងអីខ្លះបាទបងប្អូនយើងតោះទៅទស្សនាដូចទៅបាទមកដល់កន្លែងនេះគឺថាបងប្អូនប្រជាពលរដ្ឋយើងបាទបុកមកណែនច្រើនទៅហើយទីតាំងនេះគឺនៅចិត្តនៀកបាញ់ទឹកទេបងប្អូនប្រិយមិត្តទាំងអស់គ្នាគឺសួនសម្ដេចកន្លះហមសខេងគឺជាសមិទ្ធផលថ្មីមួយផងសម្រាប់ខេត្តបាត់ដំបងយើងគេថារៀបចំយ៉ាងស្រស់ស្អាតឥតខ្ចោះតែម្ដងនៅក្នុងព្រឹត្តិការណ៍សង្ក្រាន្តក៏ដូចជាថ្ងៃចូលឆ្នាំខ្មែរថ្ងៃទី2គឺថាបងប្អូនប្រជាពលរដ្ឋណែនច្រើនមែនទែនបាទឥឡូវមកមើលបងប្អូនយើងបាទគឺថាមានការលេងចាក់ទឹកប៉ាត់ម្សៅបាញ់ទឹកអីជាច្រើនរបស់បងប្អូនយុវវ័យជាច្រើនបាទគេថាពេញនិយមណាសម្រាប់ថ្ងៃទី2នេះបាទគេថាបងប្អូនប្រជាពលរដ្ឋចូលរួមកាន់តែច្រើនទៅហើយបងប្អូនយើងបាទចាំមើលថ្ងៃទី3មើលតើចំនួនបងប្អូនមកទស្សនាកំសាន្តជឿថាកាន់តែបុកមកខ្លាំងទៅហើយបាទឥឡូវបងប្អូនយើងបាទទស្សនាកំសាន្តលេងទៅបាទពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបានមកដល់សួនសម្ដេចកន្លះហមសខេងដែលជាសមិទ្ធផលថ្មីសម្រាប់ខេត្តបាត់ដំបងគឺថាមកដល់ទីតាំងនេះគឺមានបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើន
mình tên chưaរួមmột lên một gian ngày cho năm ngày tí phí và đôi chuyện ngày sẵn sàng tí phí không đáy bóng phôn nhưng tiếng ngọc này bà là một mơ với bóng phôn dương bà chết đấy vẫn tay chết dương đừng thua đầm nào từ đó còn lại bánh thực tem đong mà ở bóng phôn bằng khơi chạy xa đây là từ tập hiệp ngày lên một gian đi phải là tập một kiện và nó đi bóng phôn bây giờ là trong khơi và từ tập hiệp tầm bon trở chạyคือเราวิเคราะห์ขนองในบ้านนี้ว่าเวลามองบนเชียงรอดกับพุ่งแต่สบายรีๆจะมวยหนึ่งกาบันตึกเลยอย่างกำซานกับโบใบแต่มาดองให้บางคนว่าเวลากรุบจรละห่อว่าสู้สไลชนำไม่ไอพีนิวเยียนำปีปอนมาไปปรามบางคนnàyเป็นเลยง่ายเอาวุฒเป็นแต่มาดองให้ว่าชดถมเวลากรุบใดแต่มาดองให้ว่ากับพุ่งแต่บันตึกบ้านอย่างง่ายเป็นเต้นอ่อยบองโอนในข้างกราวนู้บ้านกำซานเลยแบบอันนู้นวิ่งโอ้ตอนไรการแต่ทมได้đó và cái này nữa vàแล้วบางคนว่าแต่ขณะกำซานเลยเลยมาต่อที่บ้านในตึกเทียบจะแสดงในตำบลในเจ้าคือฝ่ายระเวนกรุงวงมูวิเวียนไอเกเรียไข่ปัดตำบองvàบางคนยังเมื่อวิดีโอนี้ตั้งบางคนไปมาถึงห้องนี้แบบอะไรโลเมียนปองเมียนโอเมียนขโมยหรือก็เมียนโกนเมียนไอในขนมวิดีโอนี้แบบเคยเมียนบองโอนนะก็เพิ่งจะรวมคำมันเลยขังกรอบเพราะมาจ่ารูปแบบเฉลี่ยคือมาจ่ารูปแบบเป็นบานเคยรูปต่อแล้วขนมวิดีโอให้คอมเพลย์แบบจะรวมเสียพร้อมก็โดยจะส่งช่วยจด subscribe ช่อง YouTube บอกเราทุกทางเนี่ยรวมทั้งบองโอนvà bong bóng play mất là đi vào lại đi chụp thông này mà đòn và cầm phơn thông và một bút vàng sang đây mà đòn bong bóng chiếc đó tại nó không tên tập hiệp tập von thì chạy đi cò tập bay đi mà không ca lên tập sàn tập bài thoáng người ta được xem bài chạy chui những bong bóng dướng và dường chiếc của đó mai miền còn một thô của bay ni vàng họ ăn cho bà xôm cùng lên là bài chiếc play na đại vì mình ó đại vềสารโทนอมเมียนการีกวนปากปอลนอนสังคมขมายยืนแต่ออกเงียบของได้บางคนเยอะกว่าจิการสมุนตัวนี้vàแล้วบางคนเยอะมาเทศนาของซานเลยประดาเต้ที่ได้เมียนการจะรวมอย่างชราที่บางคนไปเจียบตัวรอดเจียบเซ็กคือเนี่ยปัดตำบองนี่แต่มาดองไอ้ปัดตำบองบางคนเยอะเนี่ยปีสอบขังเกิดว่ากอดตายแต่นี่เย่เลยสาวเจ๊ก็ท่าปัดตำบองคือได้สัตมันดังท่าเวสอัดคือก็อย่างนาหรือก็โดยบางคนเยอะนี่เย่เลยตำตาลสบายหรือก็เปียจะจามารามเซ็งเซ็งบางคนเยอะมาแต่ปัดตำบองได้สัตเมนหรือก็อย่างนาได้บางคนเยอะมาช่วยกับมันเลยท้องvà sânจะได้สัตปัดโดยบางคนlàสอบแต่นี่เย่เลยง่ายว่าเขาเต้บ้างhay tụi mẹ nhóm bát ba chục bón cứ nhóm nơi bát tầm bòn đấy hay thiệt đào tầm nào bị được bốn cứ nhóm cứ nẹo sọc và bò tế hay là lấy ban mà nơi bát tầm bòn vàng tầm lại đấy và là lấy ban thôi tầm nào mà đào và về một là khát bát tầm bòn hay và chuộtบองโอนยืนจิตซานกับพงแต่นอกเนี่ยเลยระบายซานคือระบายตีนปลอดว่าตีนปลอดนี่ก็คือระบายมวยประเภทแต่ถัดนึกนงกับโทษไปนี่หมายยืงพองได้ไปคือท่าเราได้บองโอนเชียร์ปลอดกับพงแต่นอมเนี่ยเลยน้อยว่าแล้วกับพงตีนเตาเมาแล้วนี่เจ๊จังเนี่ยบานแต่ทางตามไปว่าเลยไปคิดเรื่องแก้สนาบ่าดิก็ได้ว่าแต่ดาวคุณทำไมนะจังกูเปลี่ยนแต่แล้วเปลี่ยนตะปุยปัดโปรไอ้ยอยเป็นเจ้าพวนแบบปีเวลาคอเปลี่ยนกรอบไม้พวกไม้แล้วนี่หยุดเงินร้องเทียดแล้วจำว่าตะกี้ปีแต่ย่อยเป็นตามช่วยตามไอ้ยโปรเล่นตั้งปีได้มาดองว่าแล้วนี่วิดีโอสำหรับชาวบ้านมีแต่ประเด็นจะออกคนพวกไม้บางคนจะออกเนี่ยแบบ